ប្រសាសន៍របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោសែនបានលើកឡើងថាការប្រឡងបាក់ឌុបដែលទើបតែបញ្ចប់ទៅគឺជាកម្លាំងទម្រង់មួយដែលសង្គមត្រូវការ សម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នងឱកាសជើងជាអធិបតីភាពក្នុងកម្មវិធីផ្សព្វផ្សាយអំពីគោលនយោបាយអភិវឌ្ឍឧស្សាហកម្មឆ្នាំ2015-2016ឯវិមានសន្តិភាពនៅព្រឹកមិញនេះបានថ្លែងសរសើរដល់ចំណាត់ការទូតទៅនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬក៏បាក់ឌុប ដែលទើបតែបញ្ចប់ទៅកាលពីថ្ងៃទី23ខែសីហាម្សិលមិញថាគឺជាកំណែទម្រង់មួយដែលសង្គមត្រូវការសម្ដេចបានមានប្រសាសន៍ថាការប្រឡងលើកនេះមានភាពល្អប្រសើរជាការកែទម្រង់មួយដែលសង្គមត្រូវការនិងជាឥទ្ធិពលសម្រាប់កំណែទម្រង់ដតីទៀតហើយធនធានមនុស្សជាការចាំបាច់សម្រាប់កំណែទម្រង់ការអប់រំនេះនឹងជួយដល់វិស័យជាច្រើន សេចក្តីថ្លែងរបស់ប្រមុខដឹកនាំប្រទេសនាពេលនេះគឺស្របគ្នាដោយទៅនឹងសេចក្តីថ្លែងការណ៍របស់ក្រសួងអប់រំនិងអង្គការសង្គមស៊ីវិលដែលក្នុងនោះមានសហភាពសហព័ន្ធយុវជនកម្ពុជារួមទាំងអង្គភាពប្រឆាំងអំពើពុករលួយផងនោះដែលបានចាត់ទុកការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិរយៈពេល2ថ្ងៃពោលគឺថ្ងៃទី21ដល់ថ្ងៃទី23ខែសីហាកន្លងទៅនេះត្រូវបានប្រព្រឹត្តទៅយ៉ាងរលូនដែលជាការអាចបញ្ជាក់បាន ពីគុណភាពអប់រំរបស់កម្ពុជាកាន់តែមានភាពសុក្រិតនិងប្រសើរជាលំដាប់